យើងយកមកសាកហ្នឹងនិយាយទៅបថយហ្មងតែដល់ពេលហើយស្រាប់តែសាកប្រែទៅបានពីកំប៉ុងហ្នឹងស្រាប់តែបានទទួលលទ្ធផលខ្ញុំអស់មែនតើដោយសារអីយើងឈឺយូរឆ្នាំហ្នឹងណាដល់ពេលឈឺយូរឆ្នាំហើយដល់ពេលយើងសាកទៅវាបានលទ្ធផលល្អយ៉ាងទៅយើងក៏បន្តប្រើវាទៅទៀតដល់ពេលវាវាឈឺយូរដែរយើងទៅតាំងក្មេងដោយសារយើងជាក្មេងដែលដូចថាហូបចំណីដែលអត់រើសណាតែពេលអញ្ចឹងទៅវាធ្វើឲ្យកាពេលវិញ្ញយើងអត់ស្រួលតាំងក្មេងមកតែពេលអាយុពី10អីហ្នឹងម៉ាក់ប្រាប់ថាឈឺតាំងក្មេងឈឺតាំងក្មេងមកគាត់ថាវាអត់ដាច់ជាដាច់សោះហ្មងណាវាចេះតែល្មូលច្រាលោកអួតអញ្ចឹងណាហើយវាមានក្លិនមាត់ទៀតទោះបីយើងខំសម្អាតយ៉ាងណាក៏នៅតែមានក្លិនមាត់ដែរអញ្ចឹងតាហើមយើងក៏មានក្លិនមកពីខាងក្នុងដែរហើយអាកាពេលវិញ្ញហ្នឹងមិនមែននេះណាអត់ស្រួលក្នុងខ្លួនហ្មងមានអារម្មណ៍ថាហូបបាយហើយក៏ហេវហត់អស់ម្លាំងដែរមានតាំងពីអាសាផ្ដាសាយឈឺកស្ងួតអីយ៉ាងអាហ្នឹងវាជាជំងឺទូទៅនៃក្រៅឯងឃើញហ៎ប៉ុន្តែចុកសៀតចុកសៀតណាចុកក្នុងពោះផ្នែកខាងឆ្វេងតាមពិតរំទឹមប្រើអស់ពីកំប៉ុងហ្នឹងណាប៉ុន្តែខ្ញុំមានអារម្មណ៍ផ្លែកត្រង់ថាអាការៈឧឡុងបាតរបស់ខ្ញុំហ្នឹងអាការៈចុកស្អល់ទល់លិមួកអីហ្នឹងណាគឺបានធូរច្រើនហ្មងយ៉ាងហោចណាស់ក៏បាន 40% ដែរទៅតែប្រើពីកំប៉ុងហ្នឹងណាមានអារម្មណ៍ថាធូរដោយសារអីយើងឈឺយូរឆ្នាំហើយដល់ពេលហើយវាពិបាកខ្លាំងដល់ពេលយើងប្រើបានពីកំប៉ុងទៅវាទៅជាធូរអាហ្នឹងយើងក៏សង្កល់បានផងដែរឃើញទេដល់ពេលក៏ពេលវាហ្នឹងគឺវាអត់ដែរអមូលស្អួតច្រាលមកទៀតទេធ្លាប់តែបងឈឺក្បាលមួយអាទិត្យដល់កោសខ្យល់ម្ដងមកអត់កោសខ្យល់អត់បានទេមានអារម្មណ៍ថានៅអត់សុខហើយដោយលក្ខណៈថារាងកាយយើងខំត្រួតបានបើបានកោសខ្យល់ទៅវារៀងស្លាស់តិចតួចអីយ៉ាងណាដល់ពេលហើយមួយអាទិត្យកោសម្ដងមួយអាទិត្យកោសម្ដងកោសឡើងជាប់មកហើយណាគឺក្បាលវិលមុខហើយលក្ខណៈថាទុំដៃទុំជើងអត់ម្លាំងមែនរៀងគឺថាចង់ក្អួតតិចច្រាលគឺក្បាលវិលមុខធីងធំអីយ៉ាងណាហើយបើមួយទៀតគឺលីងចកេះហ្នឹងអ្ហ្មៃលីងចកេះដូចអ្នកស្ទងហប់មកអញ្ចឹងទៅហើយផើផលិតផលទាំងដែលយើងដូចថាមិនសូវមានទំនុកចិត្តណាប៉ុន្តែដល់ពេលយើងប្រើទៅវាធូរយើងក៏ប្រើទៀតហ្នឹងអាហ្នឹងគឺអាការៈដែលកត់សង្កល់ហ្នឹងគឺទល់លីមួកឬដងបាតហ្នឹងគឺធូរបានច្រើននឹងការអាមួយក្អួតចង្អោហ្នឹងគឺបាត់ហើយព្រលឹមឡើងអត់ដែលមានទៀតទេទៅកំប៉ុងទី2ហ្នឹងយើងមានអារម្មណ៍ថាយើងនិយាយទៅចាប់ពីយើងប្រើមកយើងមិនធ្វើទុកតែវាធ្វើទុកហើយយើងក៏ចាប់ផ្ដើមប្រើរហូតតទៀតទៅលែងធ្វើទុកអញ្ចឹងយើងក៏ដូចថាប្រឡែងណាលក្ខណៈថាយើងប្រឡែងលេងសូវខ្វល់អីយ៉ាងណាលេងសូវខ្វល់ដល់ពេលយើងអស់កំប៉ុងទី2អញ្ចឹងយើងឃើញថាអូសូវជីអស់កំប៉ុងទី2អញ្ចឹងមើលទៅកន្លងមកខ្ញុំខានកោសខ្យល់ក៏លេងឈឺពោះឈឺក្អួតច្អោហើយក៏លេងមែនដល់ពេលហើយអាលីមួកហ្នឹងក៏មកស្រួលបួលលេងដូចថាលេងតុលណាលេងតុលលីមួកដល់ពេលអញ្ចឹងយើងក៏ចាប់ផ្ដើមទិញប្រើទៀតអីអញ្ចឹងទៅអាគេថាលេងធ្វើតុកណាគេថាលេងធ្វើតុកហើយយើងប្រឡែងហ្មងយើងមានអារម្មណ៍ថាស្រួលខ្លួនយើងប្រឡែងហ្មងលេងគូស៊ីលោក8ឆ្នាំបងប្អូនអាចទុកចិត្តបានណាបើសិនជាគូស៊ីអត់ប៉ាកែមិនអាចដំណើរការបាន8ឆ្នាំទេស្តុកថ្មី delay ថ្មីពេញចាប់ដើមលោកគូស៊ីឡើងវិញហើយចាតែនៅតែតការចុះតម្លៃជូនបងប្អូនដដែលមកកំប៉ុង150គ្រាប់ចំនួនច្រើនបងប្អូនណាបងប្អូនមើលប្រម៉ូសិនតាមនឹងទៅប៉ុន្តែបើចង់ចំណេញយកឈុតធំទៅចំណេញជាងចាហើយបងប្អូនមាន feedback ឲ្យបងប្អូនមើលឲ្យបងប្អូនស្ដាប់ចាហើយមានកដោថែមចាអញ្ចឹងប្រម៉ូសិនឆ្លាញ់យកមួយណាក៏បានដែរហេតុនេះថាដុំគីសាឡាកាពះវិញជាដៃជាជើងដឹងតែជាតែម្ដង